សូមលំអោនកាយគោរពនិងជម្រាបសួរទូរទស្សនិកជនដែលតែងតែតាមដានទស្សនាទូរទស្សន៍ Fresh News ជាទីគោរពទូរទស្សនិកជនជាទីមេត្រីពិធីបុណ្យចូលឆ្នាំប្រពៃណីចិននិងវៀតណាមនឹងឈានចូលមកដល់នៅក្នុងពេលឆាប់ៗខាងមុខនេះនៅក្នុងនោះផងដែរក៏ឃើញថាបងប្អូនប្រជាជនខ្មែរកាត់ខ្សែស្រឡាយចិនក៏ដូចជាបងប្អូនប្រជាជនចិននិងវៀតណាមបានត្រៀមខ្លួនរៀបចំផ្ទះដើម្បីត្រៀមទទួលប្រារព្ធកម្មវិធីបុណ្យចូលឆ្នាំប្រពៃណីចិននិងវៀតណាមនេះបើក្រឡេកទៅមើលអាជីវករលក់តាមបណ្ដាផ្សារនានាក៏ឃើញថាពួកគាត់មានភាពមមាញឹកជាខ្លាំងនៅក្នុងការបម្រើសេវាកម្មជូនដល់អតិថិជនជាក់ស្ដែងដូចជាប្រជាពលរដ្ឋដែលប្រកបអាជីវកម្មលក់កាងគាសើមានការរវល់និងមមាញឹកខ្លាំងណាស់នៅក្នុងការលក់ជូនទៅដល់អតិថិជនកាងគាសើគឺជាប្រភេទការពណ៌លឿងម្យ៉ាងដែលប្រជាជនចិនក៏ដូចជាប្រជាជនវៀតណាមនិងប្រជាជនខ្មែរកាត់ខ្សែស្រឡាយចិននិងវៀតណាមយកមកតាំងលម្អនៅក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីចិននិងវៀតណាមនេះមូលហេតុអ្វីបានជាផ្កាអង្គាសត្រូវបានយកមកតាំងលម្អនៅក្នុងពិធីបុណ្យចូលឆ្នាំប្រពៃណីចិនក៏ដូចជាចង់ដឹងថានៅក្នុងឆ្នាំនេះការលក់របស់ប្រជាពលរដ្ឋមានការកើនឡើងឬក៏ថយចុះយ៉ាងណាដែរនោះទស្សនិកជនទាំងអស់គ្នាសូមទៅតាមដានកិច្ចសម្ភាសន៍របស់នាងខ្ញុំដូចតទៅនៅក្នុងអំឡុងពិធីបុណ្យចូលឆ្នាំប្រពៃណីចិននិងវៀតណាមនេះបងប្អូនដែលជាជនជាតិចិននិងវៀតណាមព្រមទាំងប្រជាជនខ្មែរជាប់ខ្សែស្រឡាយចិននិងវៀតណាមបាននាំគ្នារៀបចំផ្ទះសម្បែងក៏ដូចជាតាំងលម្អផ្ទះនៅគ្រឿងរណ្ដាប់ផ្សេងៗដូចជាគុំក្រហមក្រដាសជូនពរឆ្នាំថ្មីព្រមទាំងដើមរុក្ខជាតិជាច្រើនទៀតផងដែរក្នុងចំណោមគ្រឿងរណ្ដាប់និងគ្រឿងលម្អផ្ទះនានាក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីចិននិងវៀតណាមនេះផ្កាអង្គាសិលគឺជារុក្ខជាតិម្យ៉ាងដែលតែងតែឃើញប្រជាជនចិនវៀតណាមនិងបងប្អូនប្រជាជនខ្មែរជាប់ខ្សែស្រឡាយចិននិងវៀតណាមយកមកតាំងលម្អក្នុងគេហដ្ឋាននិងតាមក្រុមហ៊ុនឬកន្លែងរកស៊ីផ្សេងៗតាមមូលហេតុអ្វីបានជាផ្កាអង្គាសិលគេតែងតែយកមកតាំងលម្អក្នុងគេហដ្ឋាននិងក្រុមហ៊ុនក្នុងថ្ងៃបុណ្យចូលឆ្នាំនេះដោយឡែកសម្រាប់ដើមក្រូចនិងដើមផ្កាស្បៃរឿងលឿងវិញតើមានអត្ថន័យបែបណាតើតាំងនឹងប្រវត្តិនៃការដាក់តាំងផ្កាអង្គាសិលដើមក្រូចនិងផ្កាស្បៃរឿងក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីចិននិងវៀតណាមនេះក៏ត្រូវបានលោកគ្រូកុកឡុងជាគ្រូចិនសែដ៏ល្បីល្បាញនៅក្នុងទីក្រុងភ្នំពេញបានពន្យល់យ៉ាងក្បោះក្បាយអំពីទំនៀមទម្លាប់នៃការតាំងដើមផ្កាអង្គាសិលការតាំងដើមក្រូចនិងការតាំងផ្កាស្បៃរឿងនេះតាមប្រពៃណីចិនចិនពីដើមមករដូវរងាហត់តែលងាកាងគាសលនឹងណាវាហត់តែរិចអញ្ចឹងវាមតនភាពពោះវាតស៊ូវាមិនខ្លាចលងាហើយហត់តែលងាអញហត់តែរិចពិសេសប្រធានមកហត់តែចូលចិត្តនឹងប៉ុន្តែតាំងពីបុរាណកាលមកអាកាងគាសលចិនហៅមីខွာនឹងណាគឺចិនត្រូវតែដាក់ហើយក្រៅពីហ្នឹងមួយខែមួយខែដូចមានផ្កាស្បៃលឿងស្អីស្អីអាហ្នឹងស្រាយគេមានកងតុងអាហ្នឹងផ្ការាប់ពាន់ចំពុកហើយមានស្រកខ្លះគេចូលចិត្តគូឡាប់ឬក៏ស្អីអាហ្នឹងស្រាយគេប៉ុន្តែផ្កាអង្គាសិលចិននៅស្រកខ្មែរចា៎ត្រូវតែមានចា៎ហើយល្អគឺទិញមកថ្ងៃ29នេះណាគឺថ្ងៃ24ណាថ្ងៃសែនធំណាចាប់បំរីកយ៉ាងតិចឲ្យបាន3ថ្ងៃចា
លោកគ្រូបានបន្តថាប្រសិនបើផ្កាអង្គាសិលនេះរីករហូតដល់រយៈពេល3ថ្ងៃគឺឆ្នាំនេះយីអ៊ុនល្អដោយឡែកសម្រាប់ការតាំងផ្លែក្រូចវិញតាមចិនគឺមានន័យថាក្រូចគឺជាសំណាងបង្ហាញថាមានភាពសុខសាន្តតាមចិនផ្លែឈើដែលត្រូវដាក់សែនគឺត្រូវតែមានអត្ថន័យល្អប្រសិនបើផ្លែឈើហូបបានតែអត្ថន័យមិនល្អចិននឹងមិនយកមកសែនក្នុងពិធីឡើយលោកគ្រូក៏បានពន្យល់ពីអត្ថន័យផ្កាស្បៃរឿងថាបើតាមចិនផ្កាស្បៃរឿងនេះគឺដាក់តាមចំណងចំណុលចិត្តប៉ុន្តែនៅស្រុកខ្មែរវិញដោយសារតែផ្កានេះមានពណ៌លឿងដូចគ្នាទៅនឹងផ្កាអង្គាសិលមួយវិញទៀតអ្នកខ្លះទិញមកអង្គាសិលរីកមុនឬរោយអស់ប៉ុន្តែផ្កាស្បៃរឿងពណ៌លឿងទុកបានយូរដូច្នេះហើយបានជាខ្មែរកាត់ចិនតែងតែទិញយកមកដាក់តាំងក្នុងពិធីបាទអានឹងគឺមកកើតបបៃខីខ្លះហើយតទៀតចិនរហូតដល់ហៅថា3ថ្ងៃអស់លេខគឺឆ្នាំនឹងជាអ៊ុនល្អហើយអាខ្លះសោយទិញមកជ្រូអស់គេបតុសខ្លួនឯងទៅក៏ជន់កាអាយបតុសវាសនាព្រោះវាបញ្ញាប់វាឆាប់ស្ពតស្ពនជ្រូអស់ណាក្រូចនឹងក្រូចខ្វិចចិនហៅជីជីនឹងគឺហើយនឹងអាសំណាងសំលេងដូចដូចគ្នាណាអញ្ចឹងមានអ្នកខ្លះពីដើមណាគឺផ្លៃប៉ោមគឺភិងអានសុកសានអញ្ចឹងអានឹងក៏ត្រូវតែមានដែរអាក្រូចផសាត់នឹងដោយសារទឹកវាសបោណាអាខ្លះចូលចិត្តអានេះខ្លះចូលចិត្តអានេះដូចនឹងម៉ាឡេគេប្រកែកដាក់ធូលែនប៉ុន្តែចិននៅស្រុកខ្មែរនេះអត់ទេវាមុតដៃមុតជើងព្រោះចិនគេចូលឆ្នាំមិនឲ្យឃើញឈាមម្លោះហើយផ្លែទៀបណាតបែកអានឹងចិនដាច់ខាត់ញ៉ាំបាននៃអត់ល្អកំសែងអញ្ចឹងចិនចូលឆ្នាំឬក៏រៀបការដោយថាកូនកន្លោះកូនកំមុំណាអូខេគឺមានប៉ោមកដាលពីដាំនំអ៊ីក៏ហមឲ្យជុំជុំគ្នាឥឡូវគេចង់ឲ្យពីរនាក់គេផ្អែមល្ហែមដាក់សូកូឡាអាចុងក្រោយហ្នឹងឯងត្រូវដាក់ខ្វិចអញ្ចឹងចិនគេទៅសួរសុកទុកគ្នាគឺដាច់ខាត់ត្រូវមានក្រោយពីរជូនឲ្យម្ចាស់អាហើយម្ចាស់ផ្ទះជូនកាក្នុងផ្ទះមានដាក់របស់គាត់យករបស់ខ្លួនឯងជូនវិញមានទៅមានមកអាខ្លះខ្ជិលភៀវឲ្យស្អីអូសុំទោសបងវល់ឲ្យវិញអានឹងចិនមិនភ្លេចហើយបើសិនជាចិត្តដិតចាស់ចាស់ត្រូវឲ្យក្មេងអាំងប៉ាវប៉ុន្តែបើក្មេងមិនតាន់ចេះរកយកបានតើចេះរកហើយធម្មតាម៉ែឪមិនសូវឲ្យទេហើយអ្នកដែលចេះរកនឹងត្រូវឲ្យអាំងប៉ាវទៅនិយាយតាវិញអូអានឹងចិនគឺស្រែកគេចូលចិត្តណាប៉ុន្តែនៅស្រុកខ្មែរដែលសារផ្កាអង្គាសិលក៏លឿងអញ្ចឹងជនកាសយទិញមកវាជូអានេះអស់អាផ្កាលឿងហ្នឹងគឺຕົកបានយូរម្លោះហើយខ្មែរយើងដាក់មកធោមកធោដាក់នេះដាក់នោះក្រៅបែបហ្នឹងស្រែកគេចំណោពណ៌អីប៉ុន្តែឆ្នាំនេះបើធាតដីពណ៌លឿងពណ៌មាសត្រូវប៉ាន់ហើយបើល្អទៀតអ្នកដែលត្រូវប៉ាន់ជាមួយក្រហមពីឆ្នាំនេះ
ក្រឡេកមកមើលបងប្អូនប្រជាប្រដ្ឋដែលជាអាជីវករលក់ដូរក៏បាននឹងកំពុងញាប់ដៃញាប់ជើងក្នុងការប្រកបអាជីវកម្មរបស់ខ្លួនជាក់ស្ដែងអាជីវករលក់ផ្កាអង្គាសិលនៅម្ដុំវត្តទឹកថ្លាវត្តសំពៅមាសនិងម្ដុំផ្សារដីហុយក៏មានមានញឹកខ្លាំងក្នុងការប្រកបអាជីវកម្មរបស់ខ្លួនផងដែរឆ្នាំនេះក៏មិនខុសពីរាល់ឆ្នាំដែរប្រជាប្រដ្ឋបាននាំគ្នាទៅជួបផ្កាអង្គាសិលដើម្បីយកទៅរៀបចំក្នុងពិធីដែលធ្វើឲ្យការលក់ដូរនៅតែមានសន្ទុះកំពុងតែបាញ់ទឹកដាក់ផ្កាបណ្ដើរស្រេចហៅអតិថិជនឲ្យជួយទិញបណ្ដើរលោកលួយគីមហួរអាជីវករលក់ផ្កាអង្គាសិលនៅក្បែរវត្តសំពៅមាសបានឲ្យដឹងថាការលក់ផ្កាអង្គាសិលក្នុងឆ្នាំនេះមានភាពធម្មតាដូចជាការលក់រៀងរាល់ឆ្នាំដែរដោយចាប់ផ្ដើមលក់ពីថ្ងៃទី19ខែមករារហូតមកលោកបានបន្តថាសម្រាប់ឆ្នាំនេះខ្ញុំចំណាយទុនប្រមាណ6000ដុល្លារនាំយកផ្កាអង្គាសិលមកលក់ឆ្នាំនេះការលក់ក៏មិនរំពឹងថាចំណេញប៉ុន្មានទេតែអាចរំពឹងថានឹងរួចខ្លួនព្រោះឆ្នាំនេះផ្ការីកមុនថ្ងៃចូលឆ្នាំដោយការរីកមុនថ្ងៃបែបនេះត្រូវលក់ចេញមានតម្លៃធូរលោកបន្ថែមថាជារៀងរាល់ឆ្នាំការលក់ផ្កាអង្គាសិលនេះអាចចំណេញប្រមាណ2ទៅ3000ដុល្លារក្នុងមួយរដូវនៃការលក់ឆ្នាំនេះវាលក់វារៀងស្រួលដែរតែគំតែការយើងវាអត់វាអត់បានពេញសំណុំដូចរាល់ឆ្នាំផ្កាវារីកមុនកាលណាផ្ការីកមុនអញ្ចឹងយើងហៅជាខាតព្រោះអីផ្កាយើងអត់បាន 100% ផ្កាបានរសល់ប្រហែលជា 30% អាវារីកមុនយើងលក់មុន5ថ្ងៃបាទអញ្ចឹងពីថ្ងៃ19 20មកថ្ងៃ10ក្នុងមួយឆ្នាំខ្ញុំចំណាយទុនអស់ប្រហែលជា5ទៅ6000ដុល្លារបាទឆ្នាំនេះសូមឲ្យរួចខ្លួនវាពីការវិខោច្រើនបាទសូមរួចខ្លួនពីការកោច្រើនការវារីកមុនកាលណារីកមុនអញ្ចឹងវាខុសថ្ងៃត្រូវថ្ងៃ40ថ្ងៃ24ដល់ការយើងរីកតាំងពីថ្ងៃ20ថ្ងៃ19ទៅបើសិនជាការយើងយើងលក់បានពេញសំណុំទាំងអស់យើងអាចចំណេញបាន1000ទៅ2000ក្នុងមួយដៅអញ្ចឹងណាມັນចំណេញច្រើនចំណេញតិចតួចដែរបាទមាននៅខាងប្រែកហូនោះមានការគ្រប់មុខទាំងអស់បើនិយាយទៅការអីក៏មានដែរការយើងលក់នៅខាងនោះខ្លះនៅខាងប្រែកហូតាខ្មៅនោះគឺតំបន់លក់ការនៅក្នុងគាត់ថាយើងយកមកលក់នៅខ្លះខ្លះនៅខ្លះអញ្ចឹងណាចែកម្លែកងាកទៅមើលអាជីវករក្នុងវត្តទឹកថ្លាវិញក៏ឃើញថាមានការមមាញឹកខ្លាំងណាស់ដែរដោយមានអតិថិជនហូហែចុះសួរតម្លៃផ្កាកំពុងលក់បណ្ដើរអ្នកស្រីលក្ខណាបានឲ្យដឹងថាឆ្នាំនេះបានចំណាយទុន2000ដុល្លារយកផ្កាអង្គាសិលមកលក់ច្រើនជាងឆ្នាំមុនដោយយកមករហូតដល់75បាច់ដោយមាន150ដើមខណៈឆ្នាំមុនហ៊ានចំណាយយកត្រឹមតែ50បាច់ប៉ុណ្ណោះអ្នកស្រីបានបន្តថាអ្នកលក់ផ្កាអង្គាសិលនៅម្ដុំទឹកថ្លាគឺមិនដែលលក់សល់ឡើយគឺលក់ដាច់រហូតដល់ថ្ងៃចូលឆ្នាំចិនក៏នៅតែមានអ្នកទិញប្រហែលជាបើបោះខ្ញុំកន្លែងខ្ញុំមួយណាច្រើនយើងរាល់ឆ្នាំ25បាច់រាល់ឡើងឆ្នាំខ្ញុំបានតែ50ឯងអញ្ចឹងវាឡើង25ហើយវា75ហើយប៉ុន្តែផ្កាខែមួយពីការរាល់ឆ្នាំមកវាដូចថាផ្កាតឹងប្របាក់ថៃយើងចេះតែទៅកាប់មុនខ្លាច់ផ្កាអត់ចាញ់ដល់ពេលឥឡូវនេះផ្កាចង់ហួសថ្ងៃចង់រិចហួសថ្ងៃអញ្ចឹងទាំងអស់ណាខែមួយឆ្នាំហ្នឹងវាមេក្តៅអញ្ចឹងការចាញ់លឿនអញ្ចឹងវាខូចចង់ពាក់កដាលហើយនៅតែពាក់កដាលទេដែលបាក់លក់បានតែវាពិបាកដែរការគ្រប់តកន្លែងទៅកន្លែងខ្ញុំកន្លែងគេក៏មានរីខ្លះអីខ្លះហើយខែមួយរាល់ឆ្នាំអត់ដែរមានការរីអញ្ចឹងទេហើយការក៏អត់ដែរបានគ្រប់ធំធំអញ្ចឹងដែរមើលបាយមើលមកខែមួយណាដែរមានបានការគ្រប់ធំធំអញ្ចឹងអត់មានទេនោះត្រាតែខែ2ដល់ខែមួយឆ្នាំនេះខុសផ្លៃអាកាសធាតុរឿងក្តៅហ្នឹងហ្មងនិយាយរួមទៅប្រហាក់ប្រហែលតែគ្នាតែគ្រាន់ថានេះថ្ងៃនេះខ្ញុំលក់បានគ្រាន់បើដែរហើយចាតែអត់ទាន់ចប់ថ្ងៃលក់ខ្ញុំក៏អត់ដឹងដែរអញ្ចឹងតើថ្ងៃបញ្ចប់ហ្មងបានដឹងចា
និយាយរួមទៅផ្កាក្នុងវត្តនេះវាអត់ដែរសូវសល់ទេពេលគៀកថ្ងៃខ្លះមានគាត់ខាងចិនគាត់ខ្លះដូចថាគាត់អត់ចង់មកទិញមុនអញ្ចឹងគាត់ចាំគៀកថ្ងៃជួនណាទៅគាត់ឃើញផ្ការីកស្អាតដូចថាបើបានរីកអញ្ចឹងគាត់ទិញតែបើអត់មានរីកងាប់ខ្មៅហ្មងគាត់អត់យកទេអញ្ចឹងការទាំងអស់ហ្នឹងខ្ញុំអត់សម្រេចថាលក់បានទាំងអស់ទេចាំមើលសិនថាគាត់ឆ្លាញ់របៀបមិនព្រមឲ្យពីមួយឆ្នាំទៅមួយឆ្នាំគាត់ផ្លាស់ប្ដូររហូតឆ្នាំហ្នឹងថ្លៃជាងឆ្នាំមុនទៅពេលដែលខ្ញុំយកមកព្រោះអីពិបាករហូតហើយអ្នកដែលកាប់ឲ្យហ្នឹងគេឥឡូវគេអត់សូវឡើងទៅកាប់លើភ្នំមកហើយបើគេកាប់ព្រោះអីគេចូលធ្វើការចូលធ្វើអីអញ្ចឹងទៅរំពឹងជួលគេកាប់ឲ្យគេនាំព្រៃឡើងភ្នំឡើងអីយើងអ្នកទៅពីនេះទៅយើងមិនមែនជាអ្នកទៅឡើងកាប់ស្គាល់ព្រៃស្គាល់ភ្នំទេអាហ្នឹងដែលសារទៅសួរគេដែរសួរតាមអ្នកនេះអ្នកនោះអញ្ចឹងជួលគេដែរតែបើអត់មានអ្នកកាប់ទេក៏ពិបាកដែរអញ្ចឹងឆ្នាំនេះដូចអត់សូវរំពឹងថាចំណេញព្រោះការចាញ់មុនបើគាត់ទិញឲ្យចាញ់ហ្នឹងទៅខ្ញុំគ្រាន់ថាវាមិនបានចំណេញច្រើនទេចំណេញតិចតួចប្រហែលជា3 4 500អញ្ចឹងណាវាមិនចំណេញច្រើនទេគ្រាន់តែយើងការហូបចុកនៅលើហ្នឹងអីលើហ្នឹងទាំងអស់ដូចយើងធ្វើការក្នុងរយៈពេល1ខែទៅកន្លះខែដូចគ្នាដែរអញ្ចឹងណាចាការហ្នឹងអត់ដែរសល់ទេទោះបីមិនចំណេញហើយក៏រួចខ្លួនរួមមួយក៏ចំណេញនិយាយរួមទៅការអស់ហ្នឹងអត់ដែរសល់ហ្មងក្នុងមួយវត្តហ្នឹងនោះត្រាតែការងាប់អត់ចាញ់ឲ្យតែការចាញ់អញ្ចឹងហើយនឹងចាញ់អាពណ៌លឿងអញ្ចឹងអាហ្នឹងដឹងតាលក់អស់ហើយអត់ដែរនៅសល់ទេកុំឲ្យតែពេលហើយពេលការងាប់ហ្នឹងគឺលក់ដល់នៅតែការងាប់ងាប់ហ្នឹងឯងគេអត់ទិញគេត្រូវតែការតាំងឯងសូមជម្រាបថាអាជីវកម្មលក់ផ្កាអង្គាសិលមាននៅ4កន្លែងធំៗនៅក្នុងទីក្រុងភ្នំពេញរួមមានជុំវិញវត្តសំពៅមាសក្បែរវត្តទឹកថ្លាលើផ្លូវរទេះភ្លើងផ្សារដីហុយនិងនៅត្រើយមកខាងជ្រោយចង្វាដែលជាទីតាំងលក់ផ្កាអង្គាសិលធំៗក្នុងទីក្រុងភ្នំពេញអ្នកស្រីស៊ីថាលក់នៅលើផ្លូវរទេះភ្លើងផ្សារដីហុយបានឲ្យដឹងថាក្នុងឆ្នាំនេះបាននាំផ្កា100បាច់មកលក់បន្តដោយបានចំណាយទុនប្រមាណជាង2000ដុល្លារហើយរហូតមកដល់ថ្ងៃនេះលក់បានចំណូលប្រមាណ1000ដុល្លារហើយដែរបើលក់ចំណូលវាអត់ទៀងដែរអូនជួនណាវាមានខូចចឹងណាវាអត់ទៀងតាត់ទេការថែផ្កាមានខូចមានអីចឹងណាអញ្ចឹងយើងលក់អត់ទៀងទេអត់ទៀងដឹងបានប្រមាណទេឥឡូវទៅលក់បានលុយ1000ចាតែយើងធ្វើដើមអស់ច្រើនហើយដើមវាអស់2000ជាងណែហ្នឹងណាតាំងសហុយចាចាដូចរៀងមិនសូវសង្ឃឹមទេបើអីការញុំរីកខ្លះហើយខូចអស់ខ្លះចឹងណាហើយមិនដឹងជាបានដើមអត់ទេបើឆ្ងាត់ដែរហើយដូចថាឥឡូវកម្រៃវារៀងថោកជាងមុនចឹងណាចាឲ្យយើងទិញមកថ្លៃចឹងប្រហែលជាមិនអាចរួចខ្លួនបើអាចប្រហែលសង្ឃឹមបានរួចខ្លួនហ្នឹងបើចំណេញបើប្រហែលជាភាកតិចឆ្នាំប្រហែលជា3ឆ្នាំមុនអាហ្នឹងបានច្រើនដល់ឆ្នាំទី2ដែលមុនឆ្នាំហ្នឹងឆ្នាំទៅហ្នឹងខ្ញុំខាតដែរចាហ្នឹងក៏ឆ្ងាត់ដែរឥឡូវឆ្នាំនេះអង្គឃឹមចំណេញប្រហែលជាអត់ទេតាមើលប្រហែលជាអត់ទៀតតែចាប្រហែលជាអាចរួចខ្លួនអ្នកស្រីបានបន្តថាឆ្នាំនេះមិនសូវជារំពឹងចំណេញប៉ុន្មានទេតែរំពឹងរួចខ្លួនងាកត្រឡប់មកមើលប្រជាជនវិញក៏នៅតែមានការខ្មិនខ្មៃក្នុងការទិញផ្កាអង្គាសិលស្បៃរឿងនឹងដើមក្រូចដើម្បីយកមកដាក់តាំងក្នុងកម្មវិធីដែលជាទំនៀមទម្លាប់តាំងពីដូនតានិងមានជំនឿថាការតាំងផ្កាទាំងនេះនាំមកនូវសុខសុភមង្គលនិងភាពសុខសប្បាយរុងរឿងពេញមួយឆ្នាំ